ថ្ងៃនេះយើងនាំគ្នាមកដឹងពីការបង្កកំណត់របស់សត្វក្អែបវិញម្ដងថាទម្រាំទៅវាកើតបានខ្លាចជាក្អែបឲ្យយើងយកស្បែកជើងវៃផាច់ផាច់ដល់សពថ្ងៃនេះតើពួកវាត្រូវឆ្លងកាត់អ្វីខ្លះក្អែបគឺជាប្រភេទសត្វដែលគ្មានឆ្អឹងខ្នងស្ថិតនៅក្នុងក្រុមឆៃឡូផដាហើយត្រូវបានគេចាត់ទុកនៅក្នុងពពួកអាត់ត្រូផតហ្វៃឡាំដែលត្រូវបានគេរកឃើញសម្បូរមានបំផុតនៅក្នុងតំបន់ត្រូពិចដែលមានសំណើមទូទាំងសកលលោកហើយវាគឺជាប្រភេទសត្វស៊ីសាច់ជាអាហារនិងមិនត្រូវបានរកបញ្ចូលក្នុងចំណោមសត្វល្អិតនោះឡើយដូច្នេះហើយបើសិនជាយើងយកថ្នាំកម្ចាត់សត្វល្អិតទៅបាញ់វាគុំសង្ឃឹមថាអាចធ្វើឲ្យវាបានឲ្យសោះសត្វក្អែបមានប្រវែងដងខ្លួនភាគច្រើនចន្លោះពី3ទៅ8សង់ទីម៉ែត្រហើយពូជដែលមានទំហំធំនិងប្រវែងវែងបំផុតគឺជាប្រភេទពូជ Scolopendra ដែលវាមានប្រវែងចន្លោះពី8ទៅ10អ៊ីងហើយមានដងខ្លួនកំប៉ែតនិងកន្លាក់តួខ្លួនប្រមាណជា15កង់ក្នុងមួយកង់មួយកង់គឺមានជើងចំនួន1គូចង្កូមរបស់វាគឺត្រូវបានតភ្ជាប់ជាមួយនឹងក្រពីងពឺពេលខាំជន់រងគ្រោះវានឹងបញ្ចេញពឺនោះចូលតាមរយៈចង្កូមបង្កឲ្យជន់រងគ្រោះមានការឈឺចាប់បំផុតនិងអាចបង្កឲ្យប្រកាច់ស្លាប់ភ្លាមភ្លាមបើសិនជាសត្វនោះមានទំហំប្រហាក់ប្រហែលវាឬធំជាងវាបន្តិចតែសម្រាប់មនុស្សយើងគឺមិនអាចបង្កឲ្យស្លាប់បាននោះទេបានត្រឹមតែធ្វើឲ្យយើងមានការឈឺចាប់ចុកខួលរហូតដល់បាយលែងឆ្ងាញ់ហើយសម្រាប់អ្នកដែលចាញ់គឺអាចនឹងអង្គុយយំរាប់ម៉ោងក៏មិនបាននិងអ្នកខ្លះឈានរហូតដល់ការធ្លាក់ខ្លួនឈឺទៀតផងហើយនៅពេលដែលវាខាំយើងគឺតែងតែហូរឈាមមកតិចតិចមានភាគតិចណាស់ដែលវាខាំយើងហើយមិនមានការហូរឈាមចំពោះការបង្កកំណត់របស់វាគឺគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនដោយវាគឺជាសត្វដែលបង្កាត់ពូជនៅផ្នែកខាងក្រៅដោយបន្ទាប់ពីពួកវានាំគ្នាឡើងឋានសួគ៌ដល់ជាន់ទី8រួចហើយអាចឈ្មោះនឹងជូនកាដូពិសេសមួយក្នុងថ្ងៃផ្សំដំណេកទៅឲ្យមីញីហើយកាដូនោះគឺជាកន្សោមមេជីវិតឈ្មោះពេលមីញីទទួលបានហើយវានឹងយកកន្សោមនោះទៅញាត់ចំតំបន់ពិសេសរបស់វារួចធ្វើការបង្កកំណត់ភ្លាមៗតែម្ដងក្រោយមកនៅពេលដែលភារកិច្ចរួចរាល់ក្នុងកន្សោមនោះគឺមានពងដែលត្រូវឲ្យវាចាំបាច់មើលថែយ៉ាងយកចិត្តទុកដាក់បំផុតរហូតដល់ពងទាំងនោះបានញាស់មកคล้ายទៅជាកូនក្អែបជួបជួបដល់គូឲ្យស្រឡាញ់កូនក្អែបដែលទៅតែនឹងញាស់នឹងត្រូវបានមេរបស់វាក្រសោបជាប់មិនឲ្យទៅណានោះឡើយដែលវាឲ្យនៅក្នុងរង្វង់ខ្លួនរបស់វាយ៉ាងកក់ក្ដៅបំផុតនិងព្យាយាមក្តោបក្រសោបកូនឲ្យជាប់មិនឲ្យកូនចាក់ចេញពីវាទៅប្រឡូកក្នុងពិភពគុណលឿនពេកនោះឡើយព្រោះពួកវាខ្ចីទាំងខ្លួនខ្ចីទាំងបាត់ពិសោធន៍តែហ៊ានចេញប្រឡូកដេះផ្ដាសច្បាស់ជាស៊ីស្បែកជើងឬប្រឈមជាមួយនឹងចម្ពោះដ៏រឹងរបស់មន់ជាក់ជាមិនខានហើយមេក្អែបគឺតែងតែក្តោបក្រសោបកូនបែបនេះជានិច្ចរហូតដល់កូនកូនទាំងនោះចាប់ផ្ដើមធំនិងប្រែពណ៌ដូចជាវានិងចាប់ផ្ដើមមានពឹសតិចតិចហើយមានរាងកាយរឹងមាំអាចចាប់ចំណីដោយខ្លួនឯងបានទើបវាព្រមប្រលែងកូនកូនឲ្យទៅចូលក្នុងពិភពគុណរៀនកសាងអនាគតដោយខ្លួនឯងបានហើយគ្រានោះឯងខណៈពេលដែលយើងកំពុងតែអង្គុយឬឈរលេងឬក៏ញ៉ាំបាយសុកសោក៏ស្រាប់តែឃើញកូនក្អែបមកពីណាមិនដឹងតាមប្រឡោះជើងឬតាមក្រំតុកតាមជញ្ជាំងអីជាដើមនិងពេលខ្លះមកម្ដង3-4ក្បាលក៏មានហើយសត្វក្អែបវាមានអាយុចន្លោះពី3ទៅ4ឆ្នាំទើបជារៀស្លាប់ឲ្យតែគ្មានអ្នកណាចាប់វាយកទៅបំពងហើយតើបងបងចូលចិត្តញ៉ាំវាអត់និងបងបងណាខ្លះធ្លាប់មានប្រវត្តិត្រូវបានវាខាំកុំភ្លេចសម្ដែងមតិនៃការជឿចាប់នៅពេលដែលត្រូវបានវាខាំប្រាប់ខ្ញុំម្នាក់មួយផងអរគុណដែលមើលដល់ចប់ដោយវីដេអូមួយនេះគឺ sponsor ដោយ Brand Philips